ជំរាបសួរប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ឆាណែលសម្លៃរឺរបស់ admin Mooshita ជួបគ្នាជាមួយ admin ម្ដងទៀតនៅក្នុងសាច់រឿងកំហឹងស្នែសំសាចាស់ក្នុងភៀបញ្ចប់ទាំងអស់គ្នាបន្ទទពីម៉ែរបស់តុងឡាយបានដឹងថា color គឺជាចៅប្រុសបង្ការរបស់គាត់ក៏មិនទាន់ហ៊ានប្រាប់តុងឡាយនោះទេក៏ថាចាំពេលដែលតុងឡាយនឹងបានជាសះស្បើយក៏គាត់ប្រាប់តុងឡាយពីរឿងមួយនឹងរីឯតុងឡាយបន្ទទពីការវះកាត់ហើយគេមិនទាន់បានដឹងខ្លួនទេក៏បន្តតែឡើយនឹងគេកំពុងតែក្តៅខ្លួនជាខ្លាំងអញ្ចឹងហើយចុងលਿੰងក៏នៅម តុងឡាយនឹងបានថយចុះមកជាធម្មតាវិញក៏ប៉ុន្តែតុងឡាយនឹងបានមកមើលហាលចុងលីងព្រមចុងលីងសឹមវរចុងលីងនឹងក៏អត់ចាក់ចោលគេអីក៏អត់ទៅណាហាលចុងលីងគេក៏បានយំសឹមតសទៅកាន់តុងឡាយម្ដងទៀតហើយតែសារហ្នឹងគេថាគេមិនទៅណាចោលតុងឡាយទេគេបែកគ្នា6ឆ្នាំរបស់ពួកគេចុងលីងគេតែងតែនឹកដល់តុងឡាយជានិច្ចក៏ប៉ុន្តែគេមិនហ៊ានមកជួងជាមួយតុងឡាយទេហើយលលឹងគេបានយំសឹមវរឲតុងឡាយនឹងឆាប់ដឹងខ្លួនមោចុងលីងយំខ្លាំងពេកអ៊ីចឹងហើយតុងឡាយទីបំផុតគេក៏បានដឹងខ្លួនហើយហើយតុងឡាយនឹងបានស្ដាប់លើពិសន័យរបស់ចុងលីងនិយាយមុននឹងទៀត ថាចុងលីងនេះតែតាំងដល់គេអញ្ចឹងចុងលីងនេះគេក៏បានថាបតុងឡាយមួយទៅហើយឈុំមុខគេក៏បានមកសួរសុកទុកតុងឡាយដែរក៏ប៉ុន្តែឃើញពីរនាក់នឹងកំពុងកថាគ្នាអញ្ចឹងគេក៏មិនទៅរំខានដែរគេក៏បានយកបាច់ផ្ការដែលគេយកមកហ្នឹងដាក់មុខបន្ទប់ទៅចំណែកមករបស់តុងឡាយបន្តពីបានដឹងថាខលឺគឺជាចៅម្ការបស់គាត់អញ្ចឹងគាត់ក៏បានមករកខលឺដល់សាលារៀនរបស់ខលឺក៏ប៉ុន្តែខលឺគឺមិនទទួលស្គាល់ថាយាយនឹងជាយាយរបស់គេទេគេថាយាយហ្នឹងជិតអក្រ ខ្លួនមកហើយញ៉ាំបបរហើយអីហើយគេក៏បាននិយាយជាមួយជាមួយចុងលេងគឺគេអាចចង់ចាប់ផ្ដើមជាមួយចុងលេងម្ដងទីហើយជាមួយខើតលឹវិញគេនឹងចិញ្ចឹមដូចជាកូនបង្ការរបស់គេអញ្ចឹងចុងលេងនិយាយថាមិនអញ្ចឹងទេគេចង់និយាយការពិតហ្នឹងថាខើតលឹជាកូនរបស់តុងឡាយអញ្ចឹងណាប៉ុន្តែគេបាយជីមិនទាន់ហ៊ាននិយាយវិញតែខ្លាចថាតុងឡាយហ្នឹងមិនទោះគេដែលគេហ្នឹងបានលះបាំងរឿងហ្នឹងក៏លោមកអញ្ចឹងទៅចុងលេងគេក៏សម្រេចចិត្តថានឹងប្រាប់នឹងទៅក្រោយទៅតែពេលហ្នឹងពួកដែរជួម ជំមុំតែជាបងប្រុសវិញហើយសម្រាប់តង់ឡាយគាត់កំពុងតែបារម្ភហើយដោយសារតែ color ដូចជាកំពុងតែខឹងជាមួយគាត់ក៏ដូចជាស្អប់គាត់ផងដែរអញ្ចឹងហើយគាត់ក៏ថានៅពេលដែលតង់ឡាយត្រឡប់មកផ្ទះវិញគាត់នឹងប្រាប់រឿងហ្នឹងទៅកាន់តង់ឡាយជាបន្តដើម្បីនាំ color ហ្នឹងមកលូននៅជាមួយនឹងពួកគាត់ហើយតង់ឡាយបន្ទាប់ពីចេញពីមន្ទីរពេទ្យហើយគេមិនទាន់ត្រឡប់ទៅផ្ទះរបស់ខ្លួនទេគឺគេនៅផ្ទះជាមួយនឹងចុងលីងសិនពេលដែលចុងលីងបានឲ្យ color គេលូហើយតង់ឡាយហ្នឹងគេក៏បានទៅរកចុងលីងដើម្បីឲ្យចុងលីងហ្នឹងធ្វើការរုံးរូបឲ្យគេបន្តហើយការរုံးរូបនេះផងដែរចុងលីងជាគឺនៅកៀកជាមួយនឹងតង់ឡាយខ្លាំងមែនទែនអញ្ចឹងហើយ ຖືឲ្យបៃដូរបស់តុងឡាយហ្នឹងឡូតញាប់ទៅតាមនឹងដែរហើយបែបហ្នឹងហើយទៅធ្វើឲ្យចងលីងមិនអាចកេចផត់ពីការពីនៃរបស់តុងឡាយទេបន្ទាប់មកសាររឿងរបស់យើងក៏បានកាត់ដល់ទៅវិលព្រឹកឡាយណៃម៉ារបស់តុងឡាយហ្នឹងក៏បានមកទទួលតុងឡាយផងដែរអញ្ចឹងគាត់ក៏បានយកកដោឲ្យយករបស់ឡេហ្នឹងយកមកឲ្យខលក៏ប៉ុន្តែខលនៅតែមិនចូចិត្តបន្ទាប់មកជាម៉ារបស់តុងឡាយក៏ប្រឹងនិយាយល្អជាមួយនឹងខលបែបមួយក៏ខលគេមិនទទួលស្គាល់លោកយាយនឹងដែរខល មាររបស់ត <tên Young -Ther1> ុងឡៃហើយសម្រាប់ចុងលីងគេក៏ក៏កំពុងតែឆ្ងល់ដែរមីក៏សុកសុកមាររបស់តុងឡៃនឹងដូចជាល្អជាមួយនូវ color មែនហើយតុងឡៃគេក៏មិនចង់ដេញដែរបន្តទៀតគេក៏បានប្រមូលមាសរបស់គេហ្នឹងត្រឡប់ទៅផ្ទះតែម្ដងទៅពេលដែលក៏កំពុងតែធ្វើដំណើរតាមផ្លូវត្រឡប់ទៅផ្ទះវិញមាររបស់តុងឡៃក៏ក៏ចាប់និយាយពីការបិទរបស់ color អីក៏ប៉ុន្តែតុងឡៃគេក៏បានឃើញហាងលោកអ៊ុនជៀនចឹងហើយគេក៏បានឈប់ឡានចូលទៅទីជញ្ជៀនសិនទៅទីមួយជាយ៉ាងណាក៏ដោយគេពិតនៅតែជាការបិទរឿងដែលត្រូវដឹងនឹងក៏ក៏ដឹងតែនៅពេលដែលត្រឡប់មកដល់ផ្ទះវិញមាររបស់តុងឡៃក៏ក៏បាននិយាយប្រាប់តុងឡៃថា color ហ្នឹងគឺជាគំប្រល់របស់ ពូកដះតែថ្ងៃមូនហ្នឹងគឺសាស៊ីគេជាអ្នកលួចដោតតែអញ្ចឹងតុងឡាយក៏បានដឹង�ែពតថា color គឺជាគោរបស់គេក៏ប៉ុន្តែគេបែរជា thread ទឹកមុខស្រឹបតែម្ដងមិនដឹងថាក៏កំពុងតែគិតបែបមិនដាច់ចំណែកមករបស់តុងឡាយក៏ចង់បាន color ខ្លាំងមែនទែនក៏ខ្លាចថាចុងលីងនឹងនឹងយក color ចាក់ចិញ្ឆាយពីពួកគាត់ម្ដងទៀតអញ្ចឹងក៏ក៏ជំរុញចិត្តឲ្យតុងឡាយហ្នឹងទៅយក color ហ្នឹងមកនៅជាមួយនឹងពួកគាត់មកតែតុងឡាយគេក៏មិនទាន់មានយុបល់អីដែរព្រោះអីក្នុងចិត្តរបស់គេក៏កំពុងតែខឹងជាមួយចុងលីងហ្នឹងដែលចុងលីងហ្នឹងបានលះការពិតចំពោះគេថ្ងៃបន្ទាប់មកក៏ជាពេលវេលាដែរចុងលីងជាមួយនឹងតុងឡាយហ្នឹងត្រូវ ដែលជាមួយនឹងគេចុងលីងគេក៏បានមកចាំតុងឡាយនៅភោជនីយដ្ឋានមុនប៉ុន្តែមិនធ្លាប់ឃើញវត្តមានរបស់តុងឡាយទេគេក៏បានផ្ញើសារទៅតុងឡាយខ្លាចថាតុងឡាយនឹងផ្លេចកានណាត់របស់ពួកគេក៏ប៉ុន្តែតុងឡាយក៏ពុំតែគិតវិញវិចុងលីងឯងដែរឃើញសាររបស់ចុងលីងហ្នឹងគេក៏មិនបានឆ្លើយតបជាមួយចុងលីងដែរតែគេបាននៅធ្វើការងារនៅក្រុមហ៊ុនរបស់គេជាធម្មតាឯចុងលីងហ្នឹងក៏នៅបន្តរង់ចាំតុងឡាយតាំងពីថ្ងៃរហូតដល់យប់អញ្ចឹងតែចុងលីងក៏មិនបន្តរង់ចាំទៀតដែរប្រហែលជា ចុងលិញគេក៏ហត់កាត់តាក់គ្លៀងហ្នឹងបើទោះមកគេក៏បានមកជួបជាមួយនឹងតុងឡាយគេក៏បានសួរនាំមិនក៏មិនເຄີຍមកជួបជាមួយនឹងគេអ៊ីចឹងតែតុងឡាយគេក៏បាននិយាយរឿងពងើកតៅគេថាគេផ្លេចចុងលិញក៏បន្តដឹងដាល់សួរនាំទៀតរហូតដល់តែដឹងថាតុងឡាយហ្នឹងបានដឹងគេពិតថាខើលលឺគឺជាកូនប្រុសរបស់គេហើយតាមពិតទៅកាលណាថ្ងៃហ្នឹងចុងលិញគេក៏ចង់និយាយពីរឿងមួយនឹងដែរក៏មិនតែឥឡូវហ្នឹងតុងឡាយគេក៏ពងតែខឹងជាមួយចុងលិញខ្លាំងហើយហើយគ្រប់ពេលដែលគេបានជួបជាមួយចុងលិញគេតែងតែសួរថាខើលលឺគឺជាកូនរបស់គេឬមួយជាកូនរបស់អ្នកណាប៉ុន្តែចុងលិញតែងតែថាឲ្យគេមិនប្រាកដ ដែលមិនប្រាប់នឹងដែរព្រោះអីចង់លិញគឺជាក្មៃកំព្រាហើយខើលគឺជាគ្រួសាររបស់គេតែម្នាក់កូនអញ្ចឹងបើសិនជាខើលត្រូវបានដណ្ដើមចេញពីគេអញ្ចឹងគេនឹងបានបងគ្រប់យ៉ាងតែតុងឡាយនៅតែបន្តុចង់លិញព្រោះអីគេថាចង់លិញគឺជាមនុស្សដែលអាត្មានិយមមនុស្សដែលកើតតែពីខ្លួនឯងដោយការពីរ៦ឆ្នាំមុនដែលចង់លិញបានចាក់ចោលគេទាំងតែគេនោះខំស៊ូនោមខំម្ងកកយ៉ាងណាក៏ចង់លិញនៅតែទៅចោលគេ៦ឆ្នាំក្រោយមកបានជិះទៅឡប់មកវិញជាមួយនឹងក្រុមប្រុសរបស់គេប៉ុន្តែ ដល់ទៀតក៏ត້ອງឡាយគេលេងខ្វល់ហើយគេដាច់ចែងពីចុងលីងអញ្ចឹងចុងលីងហ្នឹងគេក៏បានទៅថើបត້ອງឡាយប៉ុន្តែត້ອງឡាយមិនទទួលការថើបដូចទេគេថាចុងលីងហ្នឹងគឺអត្ត man និយមពេកហើយត້ອງឡាយពេលដែលទៅតាមរបស់ផ្ទះវិញហ្នឹងគេក៏គង់តាមួម៉ៅផងឯងមារបស់គេហ្នឹងក៏អញ្ចឹងទីគេថាឲ្យគេហ្នឹងចាក់ចែងពីចុងលីងដើម្បីទទួលខកលកមកឥឡូវហ្នឹងបែរជាគាត់ហ្នឹងចង់អភ័យទោសឲ្យចុងលីងព្រោះឯខ្លាចខាតចុងលីងនេះនឹងខឹងជាមួយ លិង្គក្រោយពីនឹងមកចុងលិង្គតែព្យាយាមចង់ទៅជួបតុងឡាយដល់ក្រុមគ្រួសាររបស់តុងឡាយជិនណៃក៏បន្តែតុងឡាយតែតែកិច្ចវេះពីចុងលិង្គដែររហូតដល់ថ្ងៃមួយដល់ពេលវេលាដែលចុងលិង្គនឹងត្រូវចាក់ចែងជាមួយនឹងខលលឺម្ដងទៀតហើយតែនេះគឺមួយថ្ងៃមុនថ្ងៃចាក់ចែងរបស់ចុងលិង្គក៏បន្តែចុងលិង្គបានបាក់ខ្សែករបស់តុងឡាយបានឲ្យគេអញ្ចឹងគេក៏ពងតើព្យាយាមស្វែងរកខ្សែកនោះដែលមិនដឹងທາງវិញដែរយត់ទៅຕົកនៅណាទេខលលឺក៏ទៅស្ថានភាពរបស់ម៉ាក់គេហើយគេក៏បានហៅលោកពូឈូមូរបស់គេនឹងឲ្យមកជួយមើលម៉ែរបស់គេផងចុងលិង្គគឺពិតជាខ្លាចបាត់បង់ខ្សែករបស់ខ្សែនឹង បានតានចុងឈុំគេក៏បានលូនចិត្តចុងលេងតើចាំគេជួយស្វែងរកខ្សែកនឹងឲ្យបន្តមកឈុំគេក៏បានសួរពីការសម្ប្រេចជ័យរបស់ចុងលេងដែលសម្ប្រេចថានឹងចែកចាញ់ពីទីកន្លែងមួយនេះម្ដងទៀតហើយតើការសម្ប្រេចជិតមួយនេះគឺសម្ប្រេចជិតច្បាស់លាស់ឬនៅចំពោះចុងលេងការចែកចាញ់មួយនេះគឺវាដូចជាຕົកទៅវេលាកំលៀតឲ្យពួកគេទាំងពីរនាក់ហ្នឹងបានកឹកគូឲ្យបានច្បាស់លាស់ពីរឿងតំណតណោរបស់ពួកគេម្ដងទៀតឫសាសតតុងលៃឥឡូវគឺមិនបានអភ័យតោឲ្យគេ អ្វីដែរគេនឹងស្របទៅតាមកំណត់របស់ចុងលីងហើយទៅពេលហ្នឹងឈុំមុខគេក៏ប្រតិះឃើញខ្សែកហ្នឹងនៅក្បែរដៃរបស់គេតែម្ដងក៏ប៉ុន្តែបាយជីចុងលីងហ្នឹងសម្ដែងចិត្តថាមិនយកខ្សែកហ្នឹងទៅតាមខ្លួនទៀតទេព្រោះអីនៅពេលដែលគេត្រូវការវាវាមិនដឹកនៅឯណាហើយទៅពេលឥឡូវហ្នឹងបាយជីវាបង្ហាញខ្លួនមកអញ្ចឹងទៅគេសម្ដែងចិត្តថាទុកខ្សែកហ្នឹងតែម្ដងទៅព្រៃឲ្យឈុំមុខគេក៏បាញ់យកខ្សែកមកខ្សែហ្នឹងយកមកឲ្យតងឡាយមើលតែខ្សែកហ្នឹង ឈមោចឯកក៏បាននិយាយជាមួយតុងឡាយថាគេជាមួយចុងលីងនេះគឺជាក្មៃកំព្រៀរដូចគ្នាអញ្ចឹងគេយល់ពីអារម្មណ៍របស់ចុងលីងហើយពួកគេទាំងពីរនាក់សតតែត្រូវឪពុកម្ដាយមកបោះបង់ចោលអញ្ចឹងហើយចុងលីងគេក៏ខ្លាចការបាត់បង់ដែរគេតែងតែប្រារម្យពីមនុស្សជុំវិញខ្លួនតែតែខ្លាចការអ្នកជុំវិញខ្លួនរបស់គេនឹងឈឺចាប់ជាពិសេសចំពោះ color តែម្ដងចុងលីងខ្លាចថា color នឹងចាក់ចင်းឆ្ងាយពីខ្លួនរបស់គេថានតែតុងឡាយដែរគេខ្លាចថាទៅពេលដែលគេហ្នឹងនៅក្បែរខ្លួនរបស់តុងឡាយនឹងធ្វើឲ្យគេឈឺចាប់ម្ដងទៀតហើយនេះគ្រាន់តែជាយោបល់របស់ឈមោចសម្រាប់ឲ្យតុងឡាយបានដឹងទេអញ្ចឹងគេក៏បានប្រាប់ពីការចាក់ចင်းរបស់ចុងលីង ផងដែរហើយការសម្រាប់ចាប់ផ្សេងគឺអាស្រ័យទៅលើតុងឡាយប៉ុណ្ណោះអញ្ចឹងឥឡូវហ្នឹងតុងឡាយគេកំពុងតែក្តឹតពីចុងលីងបដើបដើហើយក្តឹតដល់រឿងការពិមុនឯពួកគេឆ្លត់ធ្វើជាមួយគ្នាមែនតែតុងឡាយហ្នឹងបានរត់ចោលផ្ទះទៅតាមចុងលីងតែការហ្នឹងផងដែរគឺមករបស់តុងឡាយគាត់មិនបានអនុញ្ញាតដំណិណទៅរបស់ពួកគេទាំងពីរនាក់អញ្ចឹងហើយតុងឡាយគេក៏រត់ទៅតាមចុងលីងអញ្ចឹងទៅចុងលីងពេលហ្នឹងគេក៏និយាយថាគេគឺជាក្មេងកំប្រៀអញ្ចឹងគេចំណាយជាមួយនឹងអ្នក ចឹងឯងបន្តមកក៏ជាពេលដែលចង់លាញជាមួយនឹង Color ត្រូវចាក់ចាញ់ពីទីក្រងមួយនឹងហ្នឹងហើយ Color គេមិនចង់ចាក់ចាញ់ពីទីក្រងមួយនឹងទេគេនឹកលកពូតុងឡាយរបស់គេណាស់ហើយគេចង់ចូលជាមួយពូតុងឡាយចង់ឲ្យពូតុងឡាយទៅជាមួយគេចឹងណាហើយពេលហ្នឹងក៏ដូរចិត្តទីតុងឡាយគេក៏បានបង្ហាញខ្លួននៅលើយិនហោជាមួយចង់លាញដែរចឹងពូគេក៏បានអគុយកបាគ្នាទៅហើយតុងឡាយគេក៏បាននិយាយជាមួយចង់លាញថាពូគេនឹងចាប់ផ្ដើមម្ដងទៀតហើយចំពោះ Color វិញគឺលែងហៅតុងឡាយថាជា ជុំអູ້ជាមួយនឹងបានលីបន្តិចហើយណាពួកគេនៅតែបន្តថតរឿងភីរបស់ពួកគេជាបន្តទៀតដោយសារតែពួកគេក៏បានផ្លាស់ប្តូរអ្នកដឹកនាំរឿងថ្មីហើយជុំអູ້ជាមួយនឹងបានលីនឹងបើទៅដូចជាការតែចិះណិតជាមួយនឹងគ្នាផងដែរចំពោះទងឡាយវិញដោយសារតែការពីរ6ឆ្នាំមុនគេមិនទាន់បានសុំចុងលិញរៀបការទេឥឡូវនេះគេក៏បានសុំចុងលិញនឹងរៀបការជាមួយគេហើយដូច្នេះចំពោះខ្សែរឿងកំពុងស្នើសងសាចាស់របស់យើងនឹងក៏បានដល់ទីបញ្ចប់ដែរអញ្ចឹងយើងចាំជួបគ្នាជាមួយ admin ម្ដងទៀតនៅក្នុងខ្សែរឿងថ្មីទាំងអនគនចារាជម្រាបលាបាយបាយ